Ok អ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីឃ្លីបថ្មីបាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតហើយបាទគឺយើងទៅបេះផ្លែខ្នុរនៅលបងជាលបងផ្ទះរបស់យើងនៅខាងក្រោយផ្ទះអ្នកទាំងអស់គ្នាតែខ្នុរមួយដើមនេះក៏ផ្លែវាពីរដែរតែមួយហ្នឹងវាជាតិទុំហើយទម្ងន់របស់វា10គីឡូជាងហើយតោះអ្នកទាំងអស់គ្នាចូលទៅមើលក្នុងវីដេអូនេះទាំងអស់គ្នាបាទហើយនៅក្នុងនោះដែរក៏មានទេសភាពនៅជុំវិញផ្ទះរបស់ខ្ញុំផងដែរបាទចូលរួមទស្សនាទាំងអស់គ្នាมีกันไปกัดแทงเจนกัดเจนเรื่องสเกอร์ดัดจิ๋วsao lâu